បើកភ្នែកឡើងម៉ោង8ព្រឹកគឺបានទស្សនាការប្រកួតអន្តរជាតិរៀងរាល់សប្តាហ៍ក៏ធ្វើការផ្សាយផ្ទាល់រហូតដល់ម៉ោង 10:30 នាទីហើយម៉ោង2គឺយើងចាប់ផ្ដើមទស្សនាការប្រកួតអន្តរជាតិនេះណាបាទរហូតដល់ម៉ោង 4:30 នាទីហើយពេលយប់គឺយើងមានការប្រកួតលក្ខណៈអន្តរជាតិ2សប្តាហ៍ម្ដងបាទអញ្ចឹងគឺថាបងប្អូនបានទស្សនា5សង្វៀនរបស់អាស៊ីអាគ្នេយ៍គឺថាជក់ចិត្តដិតអារម្មណ៍តែម្ដងឥឡូវនេះយើងមកវាយអារម្មណ៍ទៅទស្សនាការជួបគ្នានៅក្នុងតំណែងគូអន្តរជាតិទី2បាទដែលជាគូទី4នៅក្នុងការប្រកួតបាទនាលងាថ្ងៃសប្តាហ៍នេះបាទរវាងកីឡាករបង្គោលក្រហមទីមទេម៉ាមកពីក្លឹបរស្មីគូគៀវខេត្តបន្ទាយមានទេបង្គោលគៀវផ្លាយណយបាទកីឡាករថៃហើយក៏ផ្ញើក្តីនឹងលឹកជូនដល់បាទតនួននៅខាងភូមិព្រៃធំបាទលោកតាមដែលខានទេបាទពីចៅនៅអាស៊ីអាគ្នេយ៍បាទផ្ញើក្តីនឹងលឹកជូនដល់លោកតាបាទសូមឲ្យលោកតាមានសុខភាពល្អចៅនៅនេះក៏សុខសប្បាយទាំងអស់គ្នាបាទហើយក៏ផ្ញើជូនដល់បងប្អូននៅខាងផ្នែកបច្ចេកទេសទាំងអស់កំពុងតែបំពេញការងារយ៉ាងយកចិត្តទុកដាក់យើងរួមសហការគ្នាបាទដើម្បីជំរុញឲ្យការងាររបស់យើងបាទទទួលបាននូវជោគជ័យហើយជាពិសេសគឺថាមានការគាំទ្រពីសំណាក់បងប្អូនទស្សនិកជនរបស់យើងបាទយើងអរគុណណាស់ដែលការយកចិត្តទុកដាក់របស់បងប្អូននៅខាងផ្នែកបច្ចេកទេសក្តីសម្រាប់វិធីកក្តីហើយក៏ក្រុមការងារផ្នែកផ្សេងៗទៀតគឺថាយើងបានសហការគ្នាល្អណាស់នៅក្នុងការបំពេញការងារបាទដើម្បីឲ្យអាស៊ីអាគ្នេយ៍បាទដំណើរការទៅបានហើយសង្ឃឹមថាថ្ងៃអនាគតបាទអាស៊ីអាគ្នេយ៍យើងនឹងមានបង្កើតនៅស្ថានីយ៍ថ្មីថ្មីទៀតបាទសម្រាប់បំរើអារម្មណ៍បងប្អូនទស្សនិកជនរបស់យើងទឹកទី1នៅមិនទាន់ហ៊ានបថុយបឋានរៀងខ្លួនសម្រាប់អ្នកទី2ព្រោះថាខានជួបខានឃើញបច្ចេកទេសនេះយូរអញ្ចឹងបាទសូមធ្វើការស្ទាបស្ទង់បន្តិចពីយាមធាក់ទៅវិញទៅមកឡាយណយនេះបាទបទពិសោធន៍សម្រាប់ការជួបគ្នាជាមួយនឹងកីឡាករកម្ពុជាយើងក៏ច្រើនលើកដែរក៏ប៉ុន្តែខ្ញុំបានសម្បានត្រង់នៅប្រព័ន្ធសម្រាប់ជម្រាបជូនដល់បងប្អូនទស្សនិកជនក៏ប៉ុន្តែសម្រាប់កីឡាករបាទគូមុនបាទមិនន័យថាឈៀងក្រៃបាទប្រកួតកន្លងមកនេះគឺគេមានបាទគេឈ្នះកនសថាគេបាទជួបជាមួយនឹងខាន់ក្រនហ្នឹងពីរលើកបាទចាញ់មួយលើកឈ្នះមួយលើកបាទហើយក៏ឈ្នះរឿងមណៈបាទដោយវាយឲ្យរឿងមណៈខូចដៃនៅក្នុងទឹកទី5ហើយមិញមិញនេះគេឈ្នះបាទផងសភាពទៀតបាទន័យថាបទពិសោធន៍សម្រាប់ទឹកទី2បងប្អូនក្រហមគឺកីឡាករគឹមនីម៉ាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកក្លឹបតព្រំមានជ័យសំដៅរស្មីភូគៀវខេត្តបន្ទាយមានជ័យបងប្អូនជឿផ្លាយណយផ្លាយណយជាកីឡាករមកពីប្រទេសថៃលាក់មកជើងយកដៃត្រកងបណ្ដាយប្រឡែងមកវិញជាជើងបំរុងទៅធាក់មកវិញគាត់ចូលអូយសុកស្រាប់បណ្ដាយកែងទៅវិញបាទបណ្ដាយមកកែងទៀតបាទរបស់កីឡាករគឹមនីម៉ាបានដៃដាក់កណ្ដាប់ដៃស្ដាំរោចូលហើយក៏គាត់ស្ដាំមួយសងឆ្វេងប្រះហត់ស្ដាំមកយើងទៀតប៉ះកែងដៃគាត់ក្រោមសងក្រោមមកយើងវិញយ៉ាអត់មានឲ្យទីទីក៏ដំណេតន់ទេបាទទឹកទី2ចូលផ្លឹបវាយផ្លាតបាទប្រើសិទ្ធិទៅជំនន់ឈុនកណ្ដាប់ដៃឆ្វេងរបស់កឡាក៏គីមលីម៉ាល្អស្ដាំមួយសងវិញលើកជើងបាទគល់ប៉ះឆ្វេងចូលអូយចាប់ពាត់បាទដេញតាមក៏បានដែរឃើញថាប្លាយណយក៏ឆ្លាតដែរប្រាគិចគីមនីម៉ាដែរបាទរត់ទៅទៀតខ្សែរេងទៅតែឯងនេះគឺការជួបគ្នានៅក្នុងតំណែងគូអន្តរជាតិទី2ទឹកទី2ហើយនាំមកជួបលោកអ្នកដោយបាទក្រុមហ៊ុន K Siemens បាទដែលជាក្រុមហ៊ុនផលិតនៅសំងដែលមានគុណភាពលំដាប់ថ្នាក់ស្ដង់ដារអន្តរជាតិ ISO និងរឹងមាំបំផុតនៅកម្ពុជា K Siemens មាន2ប្រភេទបាទស៊ីម៉ង់ទៅលើអីយ៉ាឡាយណយគេចង់ធ្វើសើជាមួយនឹងបាទគីមនីម៉ាថាខ្លួនទិនលោងទិនជើងចង់ចាល់កក៏មិនណាកុំភ្លេចថាល្បិចបាទកីឡាករថៃមានល្បិចខ្ពស់បាទគាត់ក្រោមអូហូយយ៉ាងម៉េចពីម៉ាបើដូចជាមិញមិញនេះប៉ះចូលតំបន់ហាមគាត់ឬក៏ចង់បាទធូខ្សែយ៉ាងម៉េចចាប់ជើងហើយក៏បណ្ដាប់ដៃគាត់ក្រោមបាទទៅលើកីឡាករផ្លាយណយហើយមួយជើងទៀតបាទកំពូលអ្នកល្បិចដូចគ្នាសម្រាប់អ្នកទាំងពីរលើកជើងមកក្នុងធាក
យ៉ាបើយើងអូយជង្គង់ត្រាំបោះចូលក៏ប៉ុន្តែក្តាប់ដៃឆ្វេងរបស់កឡាកោបាទគីមនេះមកចាប់ជាប់ហើយប្រូក្តាប់ដៃមួយទៀតបាទមានអីមិននៅមមទៅល្អកំឡុងបាទទឹកទី2នេះកំពុងទៅពេញរៀងខ្លួនហើយបាទគេថាចាប់ជើងគាត់កាប់ចានទៅស្ដាប់មួយយកដៃរងជាប់ក្នុងការពីត្រកងជើងឡើងលើកុំមកអត់ផុតបាយឆ្វេងបាយឆ្វេងមួយសងជង្គង់មកជាមួយក្តាប់ដៃរបស់កឡាកោបាទប្លាយណយគាត់ឆ្វេងជីមនេះមកឡាយណយដើរចូលសំដៅសម្លឹងមើលមុខអុយអុយចាក់មកយើងសងទៅវិញមកយើងអីហ៎អត់អីបាទញ៉ាំជូនដល់អូនប្រុសយើងសំនៀងបាទតែជា idol អាស៊ីអាគ្នេយ៍ផង idol របស់ខ្ញុំបានទី2ផងហើយបាទទី2ត្រូវបានបញ្ចប់ទៅហើយរងចាំទស្សនាទី3បន្តទី3ទី3អានេះគឺរូបភាពបាទមិញមិញនេះគឺថារូបភាពកសុទឹកទី2បាទយើងបន្តទស្សនាទឹកទី3តែម្ដងបាទដែលនាំមកជូនលោកអ្នកដោយបាទក្រុមហ៊ុន K Siemens បាទដែលជាក្រុមហ៊ុនផលិតនៅសំណងដែលមានគុណភាពលំដាប់ថ្នាក់ស្តង់ដារអន្តរជាតិ ISO និងរឹងមាំបំផុតនៅកម្ពុជា K Siemens បាទមានសំណង2ប្រភេទបាទគឺសំណង K Siemens បាយពណ៌ក្រហមនិងសំណង K Siemens បាយពណ៌ខៀវបាទអាមួយគឺថាជាសំណងសម្រាប់ប្រើគ្រឿងបង្គុំសំណងអាមួយទៀតគឺប្រើសម្រាប់ការងារបោសគ្រប់ប្រភេទបាទទឹកទី3សម្រាប់គូអន្តរជាតិទី2ដែលជាគូទី4បាទបានដំណើរការទៅមិញមិញនេះមកប្រាយប៉ះគ្នាមកប្រាយទៅគេហៅថាដកឃ្លាយកខ្យល់អាកាសឲ្យបានស្រួលបន្តិចយកមកជើងលើកឡាកោប្លាយណយវាយស្ដាំមកបែកភុំចូលបាទកដោងចំបោះហើយនឹងប្រឡងភ្នែកអូហូគាត់ស្ដាំបាទសងទៅវិញក៏ប្រែយ៉ាងណាសម្រាប់ឈុំនីវ៉ាខាវមួយទុកស្ដាំមួយដែរបាទរុញចាញ់រៀងខ្លួនគាត់ស្ដាំយកដៃរងកែងរងមកជាមួយហើយឆ្វេងមួយអោតផុតឈុំនីម៉ាបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាស្មងឆ្វេងប៉ះជាមួយនឹងស្មងស្ដាំរបស់កីឡាករប្លាយណយប្លាយណយកាប់ចានបាទកណ្ដាប់ដៃរបស់កីឡាករឈុំនីម៉ាបដូរឆ្វេងបាទខាវដេញតាមបៃឆ្វេងចូលបបបាទក្រាអូយខាវស្ដាំរៀងខ្លួនម្នាក់ម្នៃអោនគិតតែគិតបំផុតទៀងអត់ឲ្យទៅណាទេគាត់ស្ដាំចាប់ជើងដូរតែកណ្ដាប់ដៃឆ្វេងគេចូលបាទក្រាមុខល្អមែនតែនបាទឈុំនីម៉ាយ៉ាងម៉េចទៅហើយបាទប្រដាប់ការពារប្រដាប់ហាក់មិនដូចជាមិនសូវស្រួលប៉ុន្មានទេសម្រាប់កីឡាករឈុំនីម៉ាដូចជាលើកដាក់រឹតចូលកលចុះកលឡើង1 2អោបគ្រាជាប់រុញអឹបបាទយាជកងរៀបនឹងបុកបោទៅហើយក៏មិនត្រូវបានលោកអាញាកដាលម៉ាក់សមឿនបាទញែកបំបែកបាទ1 2ខាវឆ្វេងជកងអើអូយ1កែងស្ដាំចូលកដាលមុខបាទឃើញថាទួស្ពើបាទយកដៃអោបអាញាកដាលមើលទៅទៅជធានធរបំបែកចូលតែម្ដងគឺថាបញ្ឈប់ការប្រកួតតែម្ដងអូហយមិនគួរជឿយើងមើលទៅអស់គ្នាខាវមួយបោះជង្គង់មកភ្លាត់នេះបេះកែងបាទប្លង់នេះយើងមើលប៉ាំងចាំមើលមកប្លង់ទៀតបាទមេការ៉ាជួយសេរីសឡង់មកប្លង់ទៀតបាទកន្លែងណាដែលយើងមើលច្បាស់ថាមួយកែងមិនមែននេះក្តោងចំមោះឬក៏បាទចុងដល់គេហៅថាក្តារចិញ្ចើមបាទឥឡូវនេះបងប្អូនទស្សនិកជនមកយើងបានបាទក្រោកឈរបាទផ្ទះដៃហូលើកទឹកចិត្តអបអសាទរអង្គុយក្អីឡើងជាប់ហើយបាទល្អមើលពេកសម្រាប់ការជួបគ្នារវាងកីឡាករទាំងពីរនេះបាទអ្នកកណ្ដាលសុំម្ដងទៀតមកបាទរូបភាពបាទរូបភាពយឺតម្ដងទៀតបាទកុំភ្លេចបាទឈុំនេះមកបាទឃើញថាបាទមកទទួលប្រាក់រង្វាន់លើកទឹកចិត្តបាទពីបងប្រុសយំសំនៀងបាទឧបត្ថម្ភជូនបងអូនបាទ100,000រៀលដែរកែងនេះអូហយបាទឃើញថាសើសើក្តោបមុខយោបាទហោវូបាទឃើញថាអាកែងនេះបាទមុននឹងដួលដូចជាគេហៅថាទាញឆ្វេងស្ដាំហ្នឹងអាយដងកៅមួយវ៉ាសិនឆ្វេងបោះចូលផ្លាត់ការជិះលំពេញកម្ពុជានឹងលោកហើយលោកទានទី1សហព័ន្ធបាក់កែងនេះមិនធម្មតាទេបាទឧបត្ថម្ភដល់ឃីមនីម៉ាចំនួន50ដុល្លារបាទឥឡូវនេះបាទអាយដងមរស្រីវ៉ាសិនក្រុមស្ទងតែម្ដងបាទក៏បានឧបត្ថម្ភដល់កីឡាករឃីមនីម៉ាទឹកប្រាក់ចំនួន50ដុល្លារសហរដ្ឋអាមេរិកដែរបាទឥឡូវនេះឃីមនីម៉ាមកពីក្រុមរបស់ឆ្វេងភូមិភាពខេត្តបន្ទាយមានជ័យ